ឬក្បាលខ្ញាឆ្កែដ៏ស្មោះត្រង់មួយក្បាលរត់តាមក្បួនសម្មចាស់ចម្ងាយជាង 3 គីឡូម៉ែត្រដើម្បីលាគ្នាជាលើកចុងក្រោយប្រទេសចិនស្ត្រីចំណាស់ម្នាក់បានស្លាប់កាលពីពេលថ្មីៗនេះដែលមិនត្រឹមតែសាច់ញាតិនាំគ្នាយំស្ដាយស្រណោះនោះទេនៅមានសត្វឆ្កែដ៏ស្មោះត្រង់មួយក្បាលទៀតឈ្មោះបប៊ីនៅ มันដាច់អាល័យជាមួយនឹងម្ចាស់របស់វាមួយនេះក្នុងពេលដែលហែសពទៅដល់កន្លែងបញ្ចុះសពស្អប់តែចៅទួតនៃសពបានឃើញឆ្កែមួយក្បាលនេះកំពុងរត់តាមក្បួនរថយន្តដង្ហែសពវាជាការលះបង់មួយសម្រាប់ម្ចាស់របស់វាបបីក្នុងការតាំងចិត្តដ៏មោះមុតថានឹងទៅលាមម្ចាស់របស់វាជាលើកចុងក្រោយ វាខំរត់ក្នុងចម្ងាយជាង3គីឡូម៉ែត្រតាមក្បួនរថយន្តរហូតដល់ទីស្មោសានដើម្បីទៅមើលសពម្ចាស់វាជាលើកចុងក្រោយពេលដែលដាក់ក្តារមឈូសចូលក្នុងរណ្ដៅបបីក្រាបចុះឡើងហាក់បីដូចជាសម្ដែងការគោរពលានិងកាន់ទុកដែលធ្វើឲ្យអ្នកចូលរួមក្នុងពិធីបុណ្យសពគ្រប់គ្រប់គ្នាមានការភ្ញាក់ផ្អើលនិងរំភើប ចិត្តជាខ្លាំងចំណែកឯឡអ៊ីនដែលជាចៅទូតរបស់សពបានដឹងថាអ្នកចូលរួមបុណ្យសពប្រាប់ថានេះជាលើកទី1ហើយក្នុងជីវិតរបស់ពួកគេដែលបានឃើញទិដ្ឋភាពសត្វឆ្កែដ៏ស្មោះត្រង់ស្រឡាញ់និងគោរពម្ចាស់របស់វាបែបនេះណាតាក់ទងជាមួយនឹងអត្ថបទសារពួនមាននេះជានៅទីបញ្ចប់ហើយគណៈពីនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត